បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ផងដែរបាទថ្ងៃនេះខ្ញុំលើកយកព័ត៌មានមួយនិងជម្រាបជូនដែលមានចំណងជើងថាជួយសែចុះយុវជនស្ម័គ្រចិត្តកុលបុត្រដែលជួបាត់ធ្លាប់បានជិះកង់66ថ្ងៃជុំវិញប្រទេសដើម្បីជួយពេទ្យគន្ធបុប្ផាពេលនេះប្អូនជួបគ្រោះថ្នាក់ចរាចរណ៍ធ្ងន់ធ្ងរបាទតាមប្រព័ន្ធ Facebook ធុលវិសាលនៅក្នុងនៅថ្ងៃទី5ខែឧសភាឆ្នាំ2019នេះបានបង្ហោះអំពាវនាវស្វែងរកជំនួយពីសប្បុរសជនដើម្បីជួយជនស្ម័គ្រចិត្តកុលបុត្រដែលជួបគ្រោះថ្នាក់ចរាចរណ៍រងរបួសជាធ្ងន់ម្ចាស់ Facebook ខាងលើបានបង្ហោះសារថាប្អូនប្រុសង៉ែតពីចិត្តដែលជាយុវជនស្ម័គ្រចិត្តកុលបុត្រដែលជួបធ្លាប់បានជិះកង់64ថ្ងៃជុំវិញប្រទេសដើម្បីជួយគាត់មន្ត្រីពេទ្យគន្ធពិបោផាកាលពីថ្ងៃកាលពីឆ្នាំ2014ពេលនេះប្អូនជួបគ្រោះថ្នាក់ចរាចរណ៍របួសធ្ងន់ធ្ងរលើក្បាលនិងមុខចរាចរណ៍កំពុងសង្គ្រោះបន្ទាន់នៅពេទ្យលោកសាំងខ្ញុំសូមអំពាវនាវដល់បងប្អូនប្រិមិត្តពូមីងដែលបានស្ដាប់រូបប្អូនមេត្តាជួយបរិច្ចាគឈាមក៏ដូចជាថវិកាដើម្បីជួយប្អូនក្នុងគ្រាលំបាកនេះដោយក្តីអនុគ្រោះដោយសារប្អូនមានកូនទូលមានតែម្ដាយមេម៉ាយម្នាក់តែប៉ុណ្ណោះបើសិនបើបងប្អូនជួយសប្បុរសជនមានចិត្តអាណិតសូមជួយមេត្តាតាក់ទងតាមលេខទូរស័ព្ទខាងក្រោមលេខម្ដាយ011 471 533លេខប្រពន្ធ010 9 91 1147លេខធុលវិសាល017 998 123បាទហើយនេះបងប្អូនបានសម្រាប់នៅមន្ទីរពេទ្យលោកសង្ឃបាទបងប្អូនដែលមានចិត្តសប្បុរសធម៌ចិត្តវិការក្តីជាឈាមក្តីបាទសូមតាក់ទងតាមលេខទូរស័ព្ទដូចខាងក្រោមបាទបាទសូមអរគុណដែលស្ដាប់ព័ត៌មានមកសូមកុំភ្លេចជួយ Like Subscribe និង Share ដើម្បីទទួលបានព័ត៌មានថ្មីៗទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា